បាទសួស្តីអ្នកគ្នាឥឡូវខ្ញុំមកនេះគឺចង់ខ្ញុំបានព័ត៌មានមួយតកតនឹងការប្រឡងបាក់ឌុបរបស់យើងណាបាទអញ្ចឹងខ្ញុំរៀបការបន្តិចការកំណត់សម័យប្រឡងនិងការដំណើរនិងដំណើរការការរៀបចំការប្រឡងមជ្ឈមសិក្សាទុតិយភូមិឆ្នាំ2019-20តាមគ្រឹះស្ថានមជ្ឈមសិក្សាបាទខ្ញុំការបន្តិចអញ្ចឹងកន្លែងនេះគេចង់មានន័យថាសម្ដេចហ៊ុនសែនគឺអនុញ្ញាតឲ្យក្រសួងរៀបចំការប្រឡងមជ្ឈមសិក្សាទុតិយភូមិហៅថាបាក់ឌុបនៅឆ្នាំ2019-20នៅតាមគ្រឹះស្ថានសិក្សាមជ្ឈមសិក្សាមានន័យថាតាមវិទ្យាល័យមានន័យថាគេប្រាប់ទៀតថាតាមលំនាំនៃការប្រឡងសញ្ញាបត្រមជ្ឈមសិក្សាបាក់តមភូមិមានន័យថាការប្រឡងបាក់ឌុបរបស់យើងគឺអនុវត្តតាមលំនាំនៃការប្រឡងឌីប្លូមគេថាមជ្ឈមសិក្សាបាក់តមភូមិណាបាទនៅតាមសាលារៀនខ្លួនបាទអញ្ចឹងក្រសួងនឹងប្រគល់សិទ្ធិអំណាចនឹងការទទួលខុសត្រូវទាំងស្រុងទៅដល់មន្ទីរយុវជនខេត្តបាទយុវជនខេត្តនិងគណៈគ្រប់គ្រងនៃគ្រឹះស្ថានមជ្ឈមសិក្សាទាំងក្នុងដំណាក់កាលរៀបចំដំណាក់កាលសំណេរដំណាក់កាលកំណែដំណាក់កាលបូកសរុបបូកស្រង់និងដំណាក់កាលប្រកាសលទ្ធផលបានអញ្ចឹងអនុវត្តឲ្យមានន័យថាគេផ្ដល់សិទ្ធិឲ្យខេត្តទាំងអស់រៀបចំតតងការប្រឡងតតងសំណេរអត្រាកំណែការកែអញ្ចឹងណាបូកស្រង់គឺប្រកលខេត្តទាំងអស់បាទដែលការប្រឡងនេះគឺនៅសម័យប្រឡងគឺ11មករាឆ្នាំ2021បាទអញ្ចឹងខ្ញុំមកតែប៉ុណ្ណឹងទេគ្នាយើងមានន័យថាបើតាមពាក្យពេចន៍នៅក្នុងសេចក្តីប្រកាសមួយនេះរបស់ក្រសួងគឺចង់មានន័យថាការប្រឡងបាក់ឌុបរបស់យើងគឺអនុវត្តតាមលំនាំនៃការប្រឡងសញ្ញាបត្រឌីប្លូមបាទអញ្ចឹងមានន័យថាការព្រោះឌីប្លូមយើងបានដឹងហើយវាប្រឡងតាមវិទ្យាល័យរៀងខ្លួនបាទអញ្ចឹងអរគុណច្រើនសូមជម្រាបលា